សួស្តីខ្ញុំសីហានៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងចែករំលែកពីការរៀនភាសាអង់គ្លេសខ្លួនឯងហើយចំពោះវីដេអូនេះដែរគឺជាផ្នែកទី2ដែលខ្ញុំបានធ្វើពីមុនផ្នែកទី1ដែលទទួលបាន view ច្រើនមែនតើដែលខ្ញុំនិយាយអំពីថាតើខ្ញុំចាប់ផ្ដើមរៀនភាសាអង់គ្លេសខ្លួនឯងហ្នឹងដោយរបៀបណាពីណាទៅណាអញ្ចឹងណាហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងចែករំលែកចំពោះ beginner ដោយសារតែវីដេអូមុនគឺខ្ញុំនិយាយពីបទពិសោធន៍របស់ខ្ញុំសុទ្ធហ្មងថាខ្ញុំធ្វើរបៀបម៉េចហើយខ្ញុំក៏មិនមែនជា beginner ដែរអញ្ចឹងហើយវីដេអូហ្នឹងវាអាចត្រូវជាមួយនឹងគេដែរទើបតែចាប់ផ្ដើមរៀនអញ្ចឹងបើសិនជាអ្នកនរគ្នាទើបតែចាប់ផ្ដើមរៀនភាសាអង់គ្លេសចង់រៀនខ្លួនឯងនៅផ្ទះបន្ថែមឬក៏មានពេលវេលាទៅរៀននៅសាលាអីអាចមើលវីដេអូនេះបានព្រោះអានេះគឺជាបទពិសោធន៍របស់ខ្ញុំធ្វើហើយខ្ញុំក៏បានរៀនចប់ផ្នែកភាសាអង់គ្លេសនឹងដែរអញ្ចឹងទៅខ្ញុំគិតថាអ្វីដែលខ្ញុំយល់ដឹងមួយចំនួនហ្នឹងអាចយកវាមកចែករំលែកដល់អ្នកនរបានហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍រៀនភាសាអង់គ្លេសអីខ្ញុំទើបតែបង្កើត Instagram channel Instagram account ដែលខ្ញុំបង្កើតវាដើម្បីឲ្យការតាក់ទងនៅក្នុង YouTube និងខ្ញុំហ្នឹងវារៀងកាន់តែ closer ជាងមុនដែលខ្ញុំអាចឆ្លើយសំណួរខ្ញុំអាចចែករំលែកបទពិសោធន៍ដូចជាការរៀនភាសាអង់គ្លេសឬក៏ជា tips មួយចំនួននៅក្នុងសាកលវិទ្យាល័យឬក៏ជា challenge activity ផ្សេងៗអញ្ចឹងណាបើសិនជាយើងមានគ្នាច្រើនយើងអាចមានជា activity ស្អីផ្សេងៗអញ្ចឹងទៅឬក៏ជា speaking club អីអញ្ចឹងទៅអញ្ចឹងបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ការរៀនភាសាអង់គ្លេសអាចទៅ follow account នឹងបានអញ្ចឹងផ្នែកទី1នេះខ្ញុំចង់ប្រាប់ថាចំណេះវិជ្ជាដែលខ្ញុំរៀនហ្នឹងគឺខ្ញុំធ្វើខ្លួនឯងខ្ញុំធ្វើឲ្យខ្ញុំទទួលបានផលល្អហ្មងអញ្ចឹងណាអញ្ចឹងផ្នែកទី1នេះខ្ញុំនឹងនិយាយអំពីថាខ្ញុំរៀនរបៀបម៉េចការគិតរបស់ខ្ញុំរបៀបម៉េចគឺខ្ញុំរៀនហ្នឹងខ្ញុំគិតថាផ្នែកភាសាអង់គ្លេសគឺមាន4 skills ស្ដាប់និយាយអាននិងសរសេរហើយ4ហ្នឹងចែកចេញជា2គឺ input និង output input ហ្នឹងគឺជាអ្វីដែលយើងទទួលបានពីខាងក្រៅនៅពេលដែលយើងទទួលបានកាន់តែច្រើនយើងនឹងបញ្ចេញទៅវិញដោយការនិយាយនិងការសរសេរដែលគេហៅថា output អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងទទួលបានការស្ដាប់និងការអានដែលហៅថា input នឹងច្រើននៅពេលដែលយើងចេះទៅគឺយើងអាចយកវាទៅនិយាយជាមួយគេបានកាន់តែល្អចំពោះការរៀនរបស់ខ្ញុំនឹងផ្ដោតតម្លៃទៅលើការរៀនពាក្យដែលគេថា vocabulary ហ្នឹងកាន់តែគឺលេខ1ហ្មងដែលខ្ញុំរៀននៅពេលដែលខ្ញុំចេះពាក្យខ្ញុំអាចយកវាពាក្យជាច្រើនខ្ញុំចេះហ្នឹងទៅនិយាយបានយកពាក្យជាច្រើនខ្ញុំនិយាយចេះហ្នឹងគឺខ្ញុំទៅសរសេរទៅស្ដាប់ទៅអានហ្នឹងគឺបានកាន់តែល្អជាងមុនយកឥឡូវត្រឡប់មកពី input និង output វិញថាវារបៀបម៉េចនៅពេលដែលយើងដូចជាគេនិយាយថាស្ដាប់ឲ្យច្រើនជាងនិយាយនៅពេលដែលយើងស្ដាប់ច្រើនយើងទទួលបានចំណេះវិជ្ជាច្រើនមែនតើនៅពេលដែលយើងនិយាយយើងអាចយកចំណេះវិជ្ជាទាំងអស់ហ្នឹងទៅនិយាយបានទៅវាកាន់តែល្អជាងមុនអញ្ចឹងការរៀនភាសាអង់គ្លេសរបស់ខ្ញុំក៏អញ្ចឹងដែរគឺខ្ញុំស្ដាប់និងអានឲ្យបានច្រើនហើយចំពោះការស្ដាប់នឹងអានហ្នឹងគឺខ្ញុំចែកចេញជាកម្រិតផ្សេងៗគ្នាទី1ការស្ដាប់របស់ខ្ញុំចែកចេញជា3ប្រភេទគឺខ្ញុំស្ដាប់ខ្ញុំចែកចេញជាផ្នែកទី1គឺអ្វីដែលខ្ញុំចូលចិត្តដែលគេហៅថា content ឬក៏ topic ហ្នឹងដូចជាខ្ញុំចូលចិត្តលក្ខណៈជាសត្វលក្ខណៈជាមនុស្សល្បីឬក៏ពួក peacemaker អញ្ចឹងណាខ្ញុំចូលចិត្តមើលវាហើយទី2គឺ duration ដែលជាកម្រិតនៅក្នុងវីដេអូហ្នឹងថាវាមានរយៈពេលប៉ុន្មាននាទីកាន់តែខ្លីកាន់តែល្អព្រោះយើងអាចស្ដាប់ទៅស្ដាប់មកបានកាន់តែងាយស្រួលអញ្ចឹងណាគឺយើងអាចចេះ pronunciation ចេះពាក្យការលើកដាក់សម្លេងនិងការនិយាយស្ដីរបស់គេនៅក្នុង conversation ហ្នឹងអញ្ចឹងទៅទី3គឺ level ហ្នឹងគឺខ្ញុំចង់និយាយអំពីកម្រិតដោយសារតែទី1គឺយើងដែលយើងស្ដាប់គឺយើងចែកចេញជាកម្រិតផ្សេងៗគ្នាដូចជាយើងទៅស្ដាប់ព័ត៌មានយើងទៅស្ដាប់ TED Talk ឬក៏យើងទៅមើលរឿងអាហ្នឹងគឺកម្រិត level វាគឺគេ advanced level ហ្មងហើយព្រោះអីគេមិនបង្កើតវីដេអូហ្នឹងដើម្បីបង្រៀនភាសាអង់គ្លេសយើងទេអញ្ចឹងណាអញ្ចឹងទៅនៅពេលដែលយើងស្ដាប់គឺយើងត្រូវមើលកម្រិតវីដេអូណាដែលត្រូវនឹងការសិក្សារបស់យើងដែរដូចជាយើងទៅចូលរៀននៅក្នុងសាលាអញ្ចឹងគឺយើងធ្វើតេស្តភាសាអង់គ្លេសយើងថាយើងនៅក្នុងកម្រិត level មួយណាដើម្បីដាក់ទៅបានយើងរៀនបានអញ្ចឹងណាអូខេអញ្ចឹងអាហ្នឹងគឺជាការស្ដាប់ចំពោះការអានគឺខ្ញុំចាស់ចេញជាស្តៀងនឹងដែរគឺអានលក្ខណៈជាសភៅកូនក្មេងឬក៏ជា level beginner អញ្ចឹងទៅហ្នឹងហើយនេះគឺជា input ចំពោះ output គឺខ្ញុំអត់និយាយនៅក្នុងវីដេអូហ្នឹងទេបើសិនជាអ្នកចាប់អារម្មណ៍ហ្នឹងគឺខ្ញុំមានធ្វើវីដេអូជាច្រើនដែលអ្នកមើល link នៅក្នុងបានខ្ញុំនឹងដាក់ថាតើ output ការនិយាយនិងការសរសេររបស់ខ្ញុំហ្នឹងវាចាស់ចេញជាមិនខ្លះអញ្ចឹងណាអូខេអញ្ចឹងផ្នែកទី2គឺខ្ញុំ recommend ថាស្ដាប់និងអានមិនត្រូវអត់អញ្ចឹងផ្នែកទី2គឺខ្ញុំចង់ recommend ថាយើងទៅរៀននៅកន្លែងណាខ្លះអញ្ចឹងការស្ដាប់របស់ខ្ញុំ recommend ស្ដាប់ fairy tales ចំពោះ beginner ដោយសារតែនេះគឺល្អមែនតើការ fairy tales នឹង audience របស់គាត់គឺកូនក្មេងអញ្ចឹងការនិយាយស្ដីការ
ដាក់ទៅលើ video ហ្នឹងគឺសម្រាប់កូនក្មេងយល់អញ្ចឹងណាអញ្ចឹងកម្រិត level វាគឺ beginner អញ្ចឹងបើសិនជាយើង beginner អាចទៅមើលហ្នឹងបានហើយហេតុអីមិនយើងទៅមើលហ្នឹងគឺយើងចេះគេខ្លះទី1អ្នកនរនេះចេះពីពាក្យដែលខ្ញុំគិតថាពាក្យហ្នឹងគឺសំខាន់មែនតើបើយើងចេះច្រើនយើងចង់យកវាមកប្រើបានកាន់តែល្អអញ្ចឹងណាចេះពាក្យទី2គឺ pronunciation នេះគឺជា output ដែលយើងផ្ដល់ទៅគេវិញគឺយើងនិយាយហ្នឹងគឺបញ្ចេញសំឡេងរបស់យើងកាន់តែល្អដោយសារតែយើងស្ដាប់ពួក native speaker ឬក៏ជាការបញ្ចេញសំឡេងជា standard ហ្មងណាអញ្ចឹងការលើកដាក់សំឡេងការបញ្ចេញសំឡេងហ្នឹងគឺកាន់តែរីកចម្រើននៃការស្ដាប់ fairy tales ហ្នឹងទី3ហ្នឹងគឺកម្រិតនៃការនិយាយរបស់គេហ្នឹងគឺវាមានលក្ខណៈយឺតហើយការប្រើប្រាស់ពាក្យហ្នឹងគឺងាយស្រួលអញ្ចឹងហើយវា link ទៅនឹងអាមុនទាំងអស់ហើយអញ្ចឹងហើយធ្វើឲ្យ fairy tales ហ្នឹងគឺជាកន្លែងមួយដែលសម្រាប់អ្នក beginner គួរតែចាប់តាមរៀនហ្មងហ្នឹងហើយចំពោះទី2ការអានគឺខ្ញុំដោយសារតែយើងអានយើងទិញសៀវភៅយើងអស់លុយច្រើនអញ្ចឹងខ្ញុំ recommend app មួយដែលមានឈ្មោះថា Khan Academy ដែលខ្ញុំបានធ្វើ video ពីមុនហើយបើអ្នកនេះចាប់អារម្មណ៍ថាការរៀនអានអីហ្នឹងគឺអាចមើល video ផងបានខ្ញុំបានចែករំលែកពីហ្នឹងដែលវាមានសៀវភៅជាច្រើនមែនតើសម្រាប់កូនក្មេងដែលវាអានឲ្យយើងស្ដាប់អាហ្នឹង free ហ្មងអានឲ្យយើងស្ដាប់ហើយយើងអាចអានខ្លួនឯងបានហើយវាមានសៀវភៅជាច្រើនប្រភេទបើសិនជាយើងចូលចិត្តប្រធានបទអីយើងអាចជ្រើសរើសឲ្យស្ដាប់វាបានហ្នឹងហើយអ្នកនាងនេះគឺជា Khan Academy Kids នៅពេលដែលយើងចូលទៅវាឲ្យយើងបង្កើត account ហើយយើង verify មួយ Gmail របស់យើងទៅតមកទៅចូលទៅក្នុង profile ហើយចូលទៅក្នុង library នៅខាងឆ្វេងដៃរបស់យើងហ្នឹងនឹងឃើញមានសៀវភៅជាច្រើនហើយអានេះគឺតកតងនឹងមនុស្សល្បីseries lesson ដូចជា early readers នេះសម្រាប់កូនក្មេងមានច្រើនមែនតើហើយចំពោះខ្ញុំចូលចិត្តមើលតកតងនឹង animals ដូចជា flamingo នេះនៅពេលដែល Today we're going to read about flamingos នៅពេលដែលយើងចូលទៅគឺយើងមាននឹងហើយនៅពេលដែលយើងចូលទៅគឺយើងមានដូចជា read to me read by myself ឥឡូវយើងឲ្យ read to me ហ្នឹងគឺយើងអាចស្ដាប់ការបញ្ចេញសំឡេងនិងពាក្យ spelling អីជាច្រើនដែលយើងអានអញ្ចឹងណាអញ្ចឹងទៅវាជួយយើងច្រើនមែនតើ What are flamingos? Flamingos are tall birds with long necks and legs. They live in warm wetlands. ហ្នឹងហើយអញ្ចឹងនៅពេលដែលចាប់យើងចុចអានេះទៅវាចេញមកទៀតហើយវាមានសត្វជាច្រើនប្រភេទមានរឿងមានអីអញ្ចឹងដូចអានេះអញ្ចឹង Pranking Problems by Naomi O'Brien. Zoe and Lily love to play pranks. They played pranks on their mom. They played pranks on their dad. They even played pranks on their dog. Zoe and Lily only did pranks at home.But one day they decided to try some pranks on their friends. អញ្ចឹងគឺសរុបសេចក្តីមកវិញគឺខ្ញុំបានចែករំលែកពីទី1គឺ fairy tales ទី2គឺ Khan Academy ហ្នឹងដែលអ្នកអាច download បានហើយវាល្អមែនតើដែលអាចជួយយើង improve pronunciation ការស្ដាប់ការអានដូចជាស្តៀងនឹង fairy tales ដែរគ្រាន់តែយើងអាចមាន script ដែលយើងអាចអានបានអញ្ចឹងណាអញ្ចឹងអនុវត្តយូរទៅយើងនឹងមានចំណេះវិជ្ជាផ្នែកភាសាអង់គ្លេសហ្នឹងច្រើនហើយយើងអាចអនុវត្តអីផ្សេងៗបានទៀត